បាទទូទស្សនិកជនជាទីគោរពយើងខ្ញុំសូមផ្ដល់ជូននៅព័ត៌មានសំខាន់បន្តទៀតហើយពេលនេះសូមផ្ដល់ជូនដល់លោកសុខៈដែលជាអ្នកអធិប្បាយបន្តបាទទូរទស្សនិកជនជាទីមេត្រីខ្ញុំនឹងអធិប្បាយអំពីព័ត៌មានដែលថាសង្គមស៊ីវិលលោកបានទទូចឲ្យរដ្ឋាភិបាលអាណត្តិទី5នេះគឺថាចាត់វិធានការក្តៅមួយដើម្បីបញ្ចប់រឿងនីតិរដ្ឋភាពនៅក្នុងសង្គមមានន័យថាអ្នកដែលប្រព្រឹត្តបទល្មើសហើយមិនត្រូវបានផ្ដន់ទោសឬក៏ចាប់យកមកផ្ដន់ទោសនៅក្នុងពន្ធនាគារឲ្យបានហ្មត់ចត់បាទបើយោងតាមសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាកាលពីម្សិលមិញនោះគឺថាបានអំពាវនាវឲ្យរាជរដ្ឋាភិបាលអាណត្តិថ្មីចាត់វិធានការចាំបាច់ទាំងអស់ដើម្បីបញ្ចប់វប្បធម៌នីតិរដ្ឋភាពនៅកម្ពុជាដែលជាមូលហេតុរាំងស្ទះនិងប៉ះពាល់យ៉ាងធ្ងន់ដល់ការរីកចម្រើនលូតលាស់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានេះឯងបាទតាមសេចក្តីថ្លែងការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានីតិរដ្ឋភាពដែលគេរកឃើញហើយគេនៅតែមានការព្រួយបារម្ភទី1ដូចជានីតិរដ្ឋភាពដែលនៅតែបន្តសម្រាប់ឃាតករសម្រាប់លោកជាវិជាទី2មិនមានការស៊ើបអង្កេតករណីឃាតកម្មលើសកម្មជនការពារបរិស្ថានគឺលោកឈុតវុធីទី3ការមិនស៊ើបអង្កេតបន្ថែមនៅក្នុងករណីឃាតកម្មលើអ្នកកាសែតហងសេរីឧត្តមនិងករណីឃាតកម្មលើលោកម៉ៅសុកច័ន្ទទី4ការស៊ើបអង្កេតមិនហ្មត់ចត់ក្នុងករណីវាយដំលើបាតកោនិងអ្នកសារព័ត៌មាននៅវត្តភ្នំហើយទី5គឺមិនមានការដាក់ទោសទណ្ឌលើប្រធានមន្ត្រីនគរបាលគឺលោកភួងម៉ាឡៃទី6ចុងក្រោយគឺសេចក្តីថ្លែងការណ៍មើលឃើញថាមានកង្វះឆន្ទៈនយោបាយជាក់លាក់មួយនៅក្នុងការតាមរកចាប់ខ្លួនលោកឈុកបណ្ឌិតនិងការចាប់ខ្លួនលោកស្រីជារដ្ឋានិងករណីផ្សេងទៀតនៅក្នុងសេចក្តីថ្លែងការណ៍ដែលទទួលបានកញ្ញាសនរ៉ាម៉ាណាដែលជាអ្នកសម្របសម្រួលគម្រោងសេរីភាពបញ្ចេញមតិរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកឡើងថានីតិរដ្ឋភាពនៅតែបន្តរីករាលដាលនៅកម្ពុជាក្រោមរូបភាពជារឿយៗដូចជាជនល្មើសដែលប្រព្រឹត្តបទល្មើសឧក្រិដ្ឋមិនត្រូវបានដាក់ទោសហើយជនរងគ្រោះក៏មិនដែលទទួលបានយុត្តិធម៌នោះទេមិនតែប៉ុណ្ណោះបុគ្គលដែលកិច្ចផុតពីការដាក់ទោសគឺជាបុគ្គលដែលមានទំនាក់ទំនងល្អជាមួយនឹងអ្នកមានអំណាចហើយធ្វើសកម្មភាពនៅដៅមុខសញ្ញាមកលើបុគ្គលដែលទាមទារយុត្តិធម៌និងសិទ្ធិមនុស្សនៅកម្ពុជាទៅវិញបាទចំពោះបញ្ហាទាំងអស់នេះមានន័យថាការថ្លែងអំពីឲ្យរាជរដ្ឋាភិបាលចាត់វិធានការឲ្យតឹងរឹងនៅក្នុងអាណត្តិទី5ដើម្បីបញ្ចប់វប្បធម៌នីតិរដ្ឋភាពនេះគឺខ្ញុំបានតាក់ទងទៅមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលកាលពីម្សិលមិញគឺអាដាមខៀវកញ្ញរិទ្ធដែលជាអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជានិងជារដ្ឋមន្ត្រីក្រសួងព័ត៌មានចេតនារបស់អាដាមអ្នកនាំពាក្យគឺហាក់មិនអាចទទួលយកបានទេចំពោះសេចក្តីថ្លែងការណ៍នោះអាដាមបានមានប្រសាសន៍ថាអ្នកចេញសេចក្តីថ្លែងការណ៍អត់យកចិត្តទុកដាក់នឹងការងារទេបាទតុលាការបានកាត់ទោសហើយរួចទៅហើយក្រសួងមហាផ្ទៃបានបញ្ជាឲ្យអាជ្ញាធរតាមស្វែងរកទៀតជាពិសេសគឺករណីលោកឈុបណ្ឌិតបាទឈុបណ្ឌិតអាដាមបានយុរដ្ឋមន្ត្រីសខេងបាទបានចេញបញ្ជាឲ្យតាមរកចាប់ខ្លួនអាដាមបានបញ្ជាក់ថាករណីចេញសេចក្តីថ្លែងការណ៍នេះគឺជាករណីមិនមែនជាលើកទី1ទេហើយហាក់បីដូចជាមានចរិតនយោបាយដែលជាការបំផុសឲ្យបងប្អូនប្រជាពលរដ្ឋនោះកាន់តែមិនយកចិត្តទុកដាក់នឹងការដឹកនាំរបស់រដ្ឋាភិបាលឬក៏ខឹងសម្បានឹងរដ្ឋាភិបាលអាណត្តិថ្មីទៅវិញឬក៏ជាយន្តការឬក៏ជាប្រេងរំអិលមួយសម្រាប់ឲ្យបងប្អូនដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិលោកកាន់តែមានកំហឹងនឹងចូលរួមនៅក្នុងបាតកម្មនានាដែលគណៈបកនេះគ្រោងនឹងធ្វើនៅចុងឆ្នាំ2013នេះចំនួន2ដងជាពិសេសគឺធ្វើនៅថ្ងៃទី10ធ្នូខាងមុខនេះតែម្ដងបាទនេះគឺជាព័ត៌មានចំពោះសង្គមស៊ីវិលលោកស្នើឲ្យរាជរដ្ឋាភិបាលអាណត្តិថ្មីបញ្ចប់វប្បធម៌នីតិរដ្ឋភាពតែមន្ត្រីរាជរដ្ឋាភិបាលចាត់ទុកថាគឺជាការមិនយកចិត្តទុកដាក់ចំពោះការងារមួយដែលប្រព័ន្ធតុលាការខិតខំធ្វើកិច្ចការងារហើយក្រសួងមហាផ្ទៃគឺបានចេញបញ្ជាឲ្យតាមចាប់ខ្លួនបុគ្គលដែលប្រព្រឹត្តបទល្មើសតាមការសម្រេចរបស់តុលាការនោះដែរបាទប៉ុន្តែខ្ញុំបើកវងកញ្ចក់បន្តិចទៅលោកបុត្រាពាក់ព័ន្ធទៅនឹងពាក្យវប្បធម៌នីតិរដ្ឋភាពខ្ញុំមិននិយាយអំពីព័ត៌មានទេនិយាយអំពីពាក្យវិញបាទជាទូទៅបើយើងគិតអំពីពាក្យវប្បធម៌មានន័យថាការសាព្រោះអ្វីដែលល្អផ្សព្វផ្សាយអ្វីដែលល្អឲ្យសង្គមឲ្យមនុស្សកែប្រែយល់ដឹងអញ្ចឹងអ្នកអក្សរសាស្ត្រមួយចំនួនលោកបានលើកឡើងថាគួរពុំគប្បីប្រើពាក្យវប្បធម៌នេះបូកនឹងពាក្យណាដែលមានន័យអវិជ្ជមានន័យមិនល្អដូចជានីតិរដ្ឋភាពដូចជាពុករលួយ
នឹងហិង្សាជាដើមមានន័យថាយើងតែងតែលើពាក្យថាវប្បធម៌នីតិរដ្ឋភាពវប្បធម៌ពុករលួយវប្បធម៌ហិង្សាអាហ្នឹងគឺថាអ្នកអក្សរសាស្ត្រលោកមិនចង់ឲ្យប្រើអញ្ចឹងទេដោយសារតែពាក្យវប្បធម៌នេះសម្រាប់ប្រើភ្ជាប់នឹងពាក្យណាដែលមានន័យល្អប្រសើរន័យវិជ្ជមានអូអញ្ចឹងវិញបាទអញ្ចឹងសូមអនុញ្ញាតជូនទៅលោកបត្រាបន្តចា៎បាទអរគុណខ្ញុំបាទសូមផ្ដល់ជូនឃ្លាតឆ្ងាយពីរឿងក្តីរឿងអីផ្សេងបន្តទៅកាន់ការអភិវឌ្ឍនៅក្នុងព្រំដែននៅវិញបន្ទាប់ពីយើងបានសន្តិភាពនិងទទួលបានការប្រកាសសាលដីកាកន្លងមកគឺកាន់តែមានការស្ថិរភាពបន្តទៅទៀតក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលកន្លងមកហើយនោះគឺផ្លូវចំនួន8ខ្សែបាទសរុបទាំងអស់នោះគឺ255គីឡូម៉ែត្រនៅតាមបណ្ដោយជួរភ្នំដងរែកទើបផ្សារប្រែវិហារតែម្ដងដែលបានខូចខាតកន្លងទៅនេះគឺមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តលោកបានជួសជុលនិងថែទាំដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនោះគឺងាយស្រួលក្នុងការធ្វើដំណើរក៏ដូចជាដឹកជញ្ជូនទំនិញកសិផលទៅលក់នៅលើទីផ្សារអីផ្សេងក៏ដូចជាងាយស្រួលក្នុងការធ្វើដំណើរបំពេញបេសកកម្មរបស់កងកម្លាំងយោធានៅតាមព្រំដែនដើម្បីដឹកជញ្ជូនឬក៏ដើម្បីរក្សាស្ថិរភាពនៅក្នុងតំបន់ព្រំដែនបើតាមការលើកឡើងរបស់លោកសំលៀងទ្រីដែលជាប្រធានមន្ទីរសាធារណការដឹកជញ្ជូនខេត្តគឺលោកបានឲ្យដឹងថាកន្លងទៅនោះគឺផ្លូវចំនួនប្រមាណជា8ខ្សែនៅក្នុងខេត្តព្រះវិហារនោះគឺបានរងការខូចខាតខ្លះដោយសារការខូចខាតដោយសារទឹកជំនន់គ្រោះធម្មជាតិផ្សេងនិងកងកម្លាំងនៅតាមព្រំដែនមានការលំបាកដោយសារមានការលំបាកនោះគឺក្នុងការធ្វើដំណើរហើយមកដល់ពេលនេះផ្លូវទាំងអស់នោះត្រូវបានជួសជុលរួចរាល់ជាស្ថាពរហើយនិងបន្តថែទាំជាប្រចាំបន្ថែមទៀតចំណែកផ្លូវជាតិខេត្តព្រះវិហារនោះគឺកំពុងតែធ្វើការថែទាំផងដែរជាពិសេសគឺការកាប់សម្អាតព្រៃតាមដងផ្លូវចិញ្ចើមផ្លូវការកាត់ស្មៅឲ្យបានសមស្របឲ្យសមរម្យដើម្បីមើលឃើញក្នុងការបត់ផ្លូវកោងឯផ្សេងដើម្បីសុវត្ថិភាពក្នុងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋទៅវិញទៅមកហើយសូមបញ្ជាក់ថាចំនួនផ្លូវ8ខ្សែខាងលើនេះត្រូវបានរាជរដ្ឋាភិបាលលោកបានសាងសង់ជាបន្ទាន់បាទកន្លងមកនៅក្នុងដំណាច់ឆ្នាំ2008ដែលក្នុងនោះគឺរវាងកម្ពុជារបស់យើងនិងថៃមានវិវាទក្នុងតំបន់ព្រំដែនកន្លងមកហើយបន្ទាប់ពីកងទ័ពសៀមបានឈ្លានពាននៅលើទឹកដីនៅក្នុងតំបន់ប្រាសាទព្រះវិហារកន្លងទៅនឹងអញ្ចឹងបានជារាជរដ្ឋាភិបាលលោកបានធ្វើផ្លូវឲ្យមានខ្វាត់ខ្វែងឲ្យមានចរាចរណ៍ឲ្យសមស្របដល់បងប្អូនប្រជាពលរដ្ឋយើងលោកបានដឹកជញ្ជូនទំនិញកសិផលផ្សេងទៅវិញទៅមកដើម្បីដោយការរស់នៅក្នុងក្រុមគ្រួសារក៏ដូចជាការបន្តឲ្យមានការអភិវឌ្ឍជាបន្តបន្ទាប់ទៀតបាទរឿងមួយទៀតនៅខេត្តមណ្ឌលគិរីនៅវិញពាក់ព័ន្ធទៅនឹងរឿងឈើបាទរឿងឈើច្រើនកម្មកែច្នៃឈើនៅមណ្ឌលគិរី8យោងតាមភ្នាក់ងារដែលប្រចាំការនៅខេត្តមណ្ឌលគិរីហើយទទួលព័ត៌មានពីបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តនេះបានឲ្យដឹងថាសិប្បកម្មកែច្នៃឈើមានច្រើនកន្លែងណាស់ទូទាំងខេត្តមណ្ឌលគិរីដែលកំពុងតែធ្វើសកម្មភាពកែច្នៃគ្រឿងសង្ហារឹមយ៉ាងមមាញឹកមានន័យថារវល់បាទរវល់ភាសាអង់គ្លេស busy ហ្នឹងហើយបាទដោយមានការដឹកជញ្ជូនឈើប្រណិតខុសច្បាប់ចូលទៅក្នុងសិប្បកម្មឈើទាំងអស់នោះបន្តកតុយគ្នាយ៉ាងកក្រឹកកក្រែងតាមរយៈម៉ូតូក៏មានរថយន្តតូចយកមកកែច្នៃធ្វើជាគ្រឿងសង្ហារឹមគ្រប់ប្រភេទដែលជ្រកក្រោមស្លាកថាច្បាប់សិប្បកម្មបំភាន់ភ្នែកមហាជនចែកចាយនៅក្នុងស្រុករាប់សិបឆ្នាំមកហើយនេះគឺជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋប្រអប់គេក្រែនេះគឺស្អាតបានមួយនឹងអស់ចិត្តរាប់ពាន់ឥឡូវបន្តទៀតសិនទីតាំងសិប្បកម្មខ្លះកំពុងតែធ្វើសកម្មភាពទ្រង់ទ្រាយធំមានការប្រមូលទិញឈើប្រណិតប្រភេទបេងធ្នង់នាងនួននិងយកទៅកែច្នៃធ្វើជាគ្រឿងសង្ហារឹមមានដូចជាណាសឡុងក្រែយៈក្រែមិញក្រែប្រអប់តុកទូទ្វារនិងឈើសន្លឹកប្រណិតខ្នាតមុខ1ម៉ែត្រប្រវែង2ទៅ3ម៉ែត្រមានតម្លៃខ្ពស់តម្លៃតម្លៃថ្លៃហីថ្លៃបាទថ្លៃខ្ពស់ចង់ច្រឡំថាតម្លៃប្រហែលចង់ដូងចង់ថ្នោតមិនថ្នោតទេអញ្ចឹងដែលត្រូវប៉ាន់ទៅលើទីផ្សារដឹកយកទៅលក់នៅរាជធានីភ្នំពេញជាហោហែចិត្តមកដល់យើងចិត្តមកដល់យើងទិញបានប្រជាពលរដ្ឋនៅក្បែរលំនៅដែលជាប់នឹងរោងសិប្បកម្មទាំងអស់នោះប្រាប់ភ្នាក់ងារហងមាសថាលោកចង់ឲ្យមន្ត្រីសមត្ថកិច្ចជំនាញហ្នឹងគឺថាមិនត្រូវមើលរំលងទេបាទពីព្រោះបទល្មើសនេះវានៅជាប់នឹងសម្យាបប្រូភាសាបារាំងភាសាបារាំងណាភាសាកាយាល័យរបស់លោកដែលទាមទារលុយបំបត្តិជាបន្ទាន់ទាមទារលុយទាមទារលោកបំបត្តិលោកបំបត្តិបាទសូមអធិស្ឋានបាទកុំឲ្យប្រជាពលរដ្ឋលោកដាក់ការសង្ស័យថាសមត្ថកិច្ចរដ្ឋបាលព្រៃឈើរបស់លោកទុកធ្វើជាច
ឆ្នាំងបាយចង់អានអត់ទៅមុខកន្លែងហ្នឹង ឆ្នាំងបាយ បាទប៉ុន្តែដោយធ្លាប់បងសមត្ថកិច្ចបានលើកឡើងថាលោកធ្លាប់ចុះទៅត្រួតពិនិត្យតាមបណ្ដាសិប្បកម្មរោងចក្រសិប្បកម្មកែច្នៃឈើដែរអ្នកខ្លះទៅគឺថាបានដកហូតនៅឈើដែលខុសទៅនឹងកិច្ចសន្យាព្រមព្រៀងមួយចំនួនមកដែរមិនមែនថាលោកមិនបានធ្វើទេប៉ុន្តែការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋនោះគឺថាឲ្យលោកបន្តធ្វើបន្តទៅទៀតដើម្បីប្រសិទ្ធភាពនៃការគ្រប់គ្រងបាទមិនមែនចោទបងប្អូនសិប្បកម្មទាំងអស់នោះសិតតែជាខុសច្បាប់សិតតែល្មើសទាំងអស់ទេនេះគឺជាការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលលោកមើលឃើញបាទហើយការមើលឃើញមួយចំនួនអាចត្រូវនិងអាចមិនត្រូវខ្លះដែរអាហ្នឹងគឺថាទុកជូនសមត្ថកិច្ចធ្វើការស៊ើបអង្កេតបន្តទៅទៀតចោះបាទអរគុណឥឡូវបើដល់ពេលហើយយើងមិនអាចតទៅមុខទៀតទេសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទបាទGensberg Beer ផ្ដល់រង្វាន់ដ៏ធំអស្ចារ្យពុំធ្លាប់មាន Gensberg រង្វាន់ជាវត្តក្រវ៉ាត់កំពុង Gensberg Beer ឈ្នះរង្វាន់ម៉ូតូធំ Yamaha LZ មិនស្រឡាញ់កាលីប Gensberg វត្តក្រវ៉ាត់កំពុង Gensberg Beer ឈ្នះរង្វាន់រថយន្ត Ford Ranger ស៊េរីថ្មី Gensberg Beer រង្វាន់ជាឈ្នះម៉ូតូធំ100គ្រឿង